អនណាកត្របយូចិនអាស្រ័យលើអ្វីដែលធ្វើនៅថ្ងៃនេះដើម្បីទៅមុខនឹងមានជោគជ័យយូចិនគួរធ្វើដោយខាងក្រោម1ខិតគំរៀនសូត្រនិងអភិវឌ្ឍខ្លួនរៀនឲ្យមានចំណេះដឹងទាំងវិធីសាស្ត្រនិងជីវិតបន្តរៀនជំនាញថ្មីភាសាបរទេសបច្ចេកវិទ្យាជំនាញវិជ្ជាជីវៈ2មានគោលដៅច្បាស់លាស់កំណត់ថាចង់ក្លាយជាអ្វីនៅអនាគតរៀបចំផែនការជីវិតនិងធ្វើតាមជំហាន3មានវិន័យនិងការខិតខំប្រឹងប្រែងគោលពេលវេលាមិនខ្លាចការលំបាកឬក្រាចយ4បង្កើនសីលធម៌និងចរិតល្អសុចរិតស្មោះត្រង់គោរពអ្នកដទៃជៀសវាងអំពើអាក្រក់និងគ្រឿងញៀន5ចូលរួមសង្គមនិងជួយសហគមន៍ចូលរួមសកម្មភាពសង្គមស្ម័គ្រចិត្តរៀនធ្វើការជាក្រុមនិងទូខុសត្រូវ6មានគំនិតច្នៃប្រឌិតនិងហ៊ានសោហ៊ានគិតថ្មីធ្វើថ្មីរៀនពីពិសោធន៍និងកំហុសសរុបមកយុវជនល្អគឺជាគ្រូនៃជាតិរឹងមាំប្រសិនបើយុវជនខិតខំសពថ្ងៃអនាគតនឹងភ្លឺស្វាងបើអ្នកចង់ខ្ញុំអាចជួយរៀបជាសេចក្ដីឃ្លីសម្រាប់សរសេរយូនិយាយមុខអ្នកបានផងដែរ1រៀបចំការងារឲ្យមានលំដាប់សរសេរដារៀងភារកិច្ចប្រចាំថ្ងៃកំណត់អាទិភាពធ្វើពីរឿងសំខាន់ជាមុនកុំទុកការងារមួយច្រើនស្ទើរបញ្ចប់2ទំនាក់ទំនងល្អជាមួយក្រុមការងារពិភាក្សាបើមានបញ្ហាការងារសូមជំនួយនៅពេលចាំបាច់កុំទុកបារម្ភនៅក្នុងចិត្តដោយមិននិយាយ3ចែកក្រុមលេខពេលវេលានិងសម្រាប់ឈុតសម្រាប់ខ្លីរៀងរាល់1-2ម៉ោងអង្គុយឈរដោយត្រឹមត្រូវចាក់តន្ត្រីស្ងប់បាត់ហើយ4កុំយកការងារតាមទៅកំណត់ព្រំដែនល្អពេលនៅធ្វើអ្វីដែលបន្ធូរផ្ទៃប្រសាទមិនពិចារណាការងារមានទម្ងន់ពេលវេលាសម្រាប់5ថែទាំខ្លួនឯងគេងតយបានគ្រប់7-8ម៉ោងញ៉ាំអាហារដែលមានសារធាតុចិញ្ចឹមហាត់ប្រាណ15-8នាទីក៏បាន6គ្រប់គ្រងពេលមានសម្ពាធដកដង្ហើមជ្រៅឈប់1-2នាទីមុនឆ្លើយមើលអ្វីជាដំណោះស្រាយមិនមើលថាបញ្ហា7មើលចិត្តគំនិតជាមូលដ្ឋានចាំថាមនុស្សគ្រប់គ្នាមានថ្ងៃល្អថ្ងៃអាក្រក់កុំព្រីកធីខ្លួនឯងជាមួយអ្នកឯងស្វែងរកការងារដែលសំនឹងទេពកោសល្យនឹងចិត្តបើអ្នកប្រាប់ខ្ញុំថាសម្ពីរបស់អ្នកកើតមកពីអ្វីខ្ញុំអាចជួយផ្ដល់ដំណោះស្រាយត្រឹមត្រូវជាងនេះ